ខ្ញុំសង្ឃឹមថាបងប្អូនខ្មែរយើងទាំងអស់យើងត្រូវយកអាចំណឹងយកអារម្មណ៍អន់ទៅប្រាប់បងប្អូនថាយើងការប្រាប់ដោតចាំបាច់ដែលយើងត្រូវតែធ្វើដើម្បីកិត្តិយសយើងជាខ្មែរព្រោះវាថែយ៉ាប់ពីហ្វូរយ៉ាប់ពុករលីសំខាន់ណាស់គឺយើងត្រូវអនុញ្ញាតអរលីតទៀតទេមែនទេបងប្អូន